បាទខ្ញុំបាទក៏សូមគោរពជំរាបសួរសម្រាប់ព្រឹកថ្ងៃថ្មី ដែលព្រឹកនេះត្រូវនឹងថ្ងៃទី12ខែ1ឆ្នាំ2026។ បាទមុននឹងជម្រាបជូនព័ត៌មានសំខាន់សំខាន់និងលេខល្អល្អខ្ញុំបាទសូមជម្រាបជូនលទ្ធផលម្សិលមិញម៉ោង4កន្លះលេខលក់របស់យើងដែលខ្ញុំបានដាក់ជូន52មកក្របខ្ញុំដាក់ BD ជូនពុកម៉ែបងប្អូនតែពីរប៉ុស្តិ៍ទេហើយឲ្យពុកម៉ែបងប្អូនអឺលេង BCD ចឹងក្នុងនោះខ្ញុំដាក់ BD លេខ52 2ក្រាប់ទាំងអស់គ្នាសម្រាប់ពុកម៉ែបងប្អូនយើងឃើញថាលេខ52របស់យើង គឺបានចូលរហូតទៅដល់2ក្រាប់ចឹងពុកម៉ែបងប្អូនសម័យនៅបានបងទេវិការចូលទិញទាំងអស់គ្នាគឺបានចំមិនត្រឹមតែមួយក្របទេ គឺ52គឺនៅក្នុង CD គឺនៅក្នុងប៉ុស្តិ៍បុករបស់យើង ហើយនឹងក្នុងប៉ុស្តិ៍រោងរបស់យើងប៉ុស្តិ៍លេខ52ម្សិលមិញខ្ញុំដាក់ BD ចេញអឺប៉ុស្តិ៍ D អានឹងជាប៉ុស្តិ៍បុករបស់យើង ហើយបងប្អូនរោងប៉ុស្តិ៍ C មកក្រមនិយាយទៅពុកម៉ែបងប្អូនដែល មានជំនឿជឿជាក់មកលើរូបខ្ញុំបានខ្ញុំបាទថាលេខចាំគឺចាំហើយហើយក៏សូមយកឱកាសនេះជម្រាបជូនទៅដល់ពុកម៉ែបងប្អូនយើងពីម្សិលមិញបងប្អូនយើងដែលបានបង់ថវិកាពាក់កណ្ដាលហើយពុកម៉ែបងប្អូនថាបើចាំក្នុងថ្ងៃហ្នឹងខ្ញុំនឹងដាក់ជូនភ្លាមអញ្ចឹងពុកម៉ែបងប្អូន គឺអាស្រ័យទៅលើពុកម៉ែបងប្អូនទេពោះលុយក៏នៅក្នុងដៃរបស់ពុកម៉ែបងប្អូនពុកម៉ែបងប្អូនបងខ្ញុំពាក់កណ្ដាលហើយហើយលេខយើងមិនត្រឹមតែចំមួយក្របទេលេខយើងចំរហូតទៅដល់2ក្របចឹងខ្ញុំសង្ឃឹមយ៉ាងមុនបានថាពុកម៉ែបងប្អូននឹងបងពាក់កណ្ដាលទៀតព្រោះខ្ញុំឡើងបងទៅក្រុមហ៊ុនអឺពេជ្រហើយក្នុងតម្លៃ20ម៉ឺនរៀលនេះចឹងពុកម៉ែបងប្អូនពីម្សិលមិញដែលបានចូលនៅក្នុងថ្ងៃទី11ខែ1ឆ្នាំ2026ម្សិលមិញក្នុងថវិកាពេញ20ម៉ឺនរៀលពុកម៉ែបងប្អូនបានបង់ពាក់កណ្ដាលសង្ឃឹមថាព្រឹកនេះពុកម៉ែបងប្អូននឹងបង់ជាបន្តអឺបងគ្រប់10ម៉ឺនទៀតក្នុងថវិកាពេញយើង20ម៉ឺនរៀលហើយខ្ញុំបាទក៏សូមជម្រាបជូនពុកម៉ែបងប្អូនយើងថានៅក្នុងថ្ងៃទី12ថ្ងៃហ្នឹងគឺលេខស្អាតមកក្របបានមកដល់ដៃរបស់ខ្ញុំហើយហើយលេខនឹងនឹងចំដោយម្សិលមិញខ្ញុំមិនហ៊ានថាចំពីរក្របទេខ្ញុំនិយាយថាចំថាមកក្របចុះបើចំពីរក្របដោយម្សិលមិញក៏ចំបានទៅដល់ពុកម៉ែបងប្អូនដែរហើយជម្រាបជូនតាមត្រង់មិនមែនថារែងគៀសពុកម៉ែបងប្អូនអីទេលេខយើងខ្ញុំអឺលក់ក្នុងមួយក្រប100000រៀលហើយថ្ងៃកម្មវិធីដែលគេដាក់ចូលជាអាទិត្យចូលជាសមាជិក20ម៉ឺនរៀលក្នុងអាទិត្យឃើញថាម្សិលមិញពុកម៉ែបងប្អូនយើងមានអ្នកសុំទិញក្រៅសុំទិញក្រៅមកក្រប10ម៉ឺនរៀលហើយគាត់ចាំរហូតដល់ទៅ2ក្របហ្នឹងខ្ញុំដាក់52មកក្របតែ52វាចេញដល់ទៅ2ក្របផ្ទួនគ្នា នៅក្នុង BCD របស់យើងម្សិលមិញអ្នកដែលអូខ្ទង់ហាក្រៅពីលេខត្រេយើង52ចំ2ក្របគឺចំរហូតដល់3ក្រប BCD គឺ5ទាំង3ខ្ទង់5ទាំង3គឺប៉ុស្តិ៍ B 56ប៉ុស្តិ៍ C 52ប៉ុស្តិ៍ D ក៏52អញ្ចឹងក្រៅពីក្របត្រេងយើង52បងប្អូនគាត់បុកក្របត្រេង52 BCD ហើយចំពីក្របហើយគាត់អូសជាន់ BCD ទៀតត្រូវរហូតទៅដល់3ខ្ទង់អូសអញ្ចឹងផ្ទួនជាន់គ្នាមែនទែនហើយខ្ញុំចូលមើល chat យប់មិញពុកម៉ែបងប្អូនអឺសួររោលេខធំលេខធំហ្នឹងអត់មានទេអត់ថាអត់ហើយខ្ញុំជម្រាបជូននៅលើ live ទាំងម្ដងពោះតាម chat អឺច្រើនគ្នាដែលសួររោគលេខធំ3លេខខ្ញុំជម្រាបជូនលេខធំ ក្នុងថ្ងៃទី12នឹងអត់មានទេ មានតែលេខតូចពីរលេខលេខចាំល្អមកក្របនៅម៉ោង4កន្លះលេខនឹងខ្ញុំលក់ក្នុងតម្លៃ100000រៀលខ្ញុំយកថវិកាមុនអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានលេខនឹងគឺពុកម៉ែបងប្អូនតាក់ទងមកខ្ញុំតាម account Facebook របស់ខ្ញុំមាន2ខ្សែខ្សែទី1អក្សរខ្មែរនៅខាងលើហ្នឹងគឺសាយឈៀនពុកម៉ែបងប្អូនវាយតាមអក្សរហ្នឹងទៅហើយផ្ទាំង logo អាផ្ទាំង ខាងក្រោយនឹងទាំងផែនដីមូលមូលកម្ៅពណ៌ភ្លើងហើយឆាតមកគឺបានជួបខ្ញុំហើយហើយទិញលេខនៅក្នុងថ្ងៃ12ខែមករាឆ្នាំ2026ហ្នឹងលេខហ្នឹងនឹងចូលចំ100%ដូចខ្ញុំនិយាយលើ live ហើយលេខហ្នឹងខ្ញុំលក់តែ5នាក់ទេ។ Facebook ខ្ញុំបានបើកខ្សែទៀតឈ្មោះឈៀនសៃទាំងសមាជិកចាស់ថ្មីក៏មាននៅក្នុងហ្នឹងហើយបងប្អូនថ្មីថ្មីYCHEANSAI ហើយទាំង logo ផែនដីមូលមូលកម្ៅពណ៌ភ្លើងដូចគ្នាមួយខ្សែទៀតខាងក្រោមគឺលេខទូរស័ព្ទទេក៏បានវាយចូលក្នុង Telegram ក៏បានព្រោះបងប្អូនខ្លះក៏អត់មាន Telegram បងប្អូនខ្លះគាត់មាន Telegram វាយ096 322 14និង74គឺទាំង3ប្រព័ន្ធទំនាក់ទំនងហ្នឹងគឺបានជួបខ្ញុំនៅក្នុងថ្ងៃ12ខែ1ឆ្នាំ2026ថ្ងៃហ្នឹងថ្ងៃដែលខ្ញុំ live ថ្ងៃហ្នឹងវេលាម៉ោង4កន្លះលេខយើងនឹងចូលចំនៅក្នុងម៉ោង4កន្លះមកក្រប BCD អរគុណច្រើនបាទ។